ម៉ូតូអ្វីមួយគ្រឿងនេះវាអត់ឆេះបងប្អូនហើយខ្ញុំធ្វើតេស្តភ្លើងធ្វើតេស្តអីទៅឃើញថាវាអត់មានភ្លើងទេម៉ូតូហ្នឹងហើយខ្ញុំក៏បានដោះខោអាវដែរចេញដើម្បីមើលប្រព័ន្ធភ្លើងរបស់វាហើយដល់ពេលដោះមកមានណាបងប្អូននេះឃើញអាសត្វចង្រៃនេះខ្ញុំចាក់ម៉ូតូលវីលោតទៅក្នុងទូខ្ញុំបាត់ហើយស្រួលវាទៅកាត់អីវ៉ាន់ខ្ញុំទៀតមើលទៅនេះហើយនេះអត់មានភ្លើងទេហើយបញ្ហាដែលវាអត់មានភ្លើងដោយសារតែវាកាត់ដាច់ខ្សែម៉ាស់ magneto បាត់ហើយនេះខ្សែពណ៌បៃតងហ្នឹងអាហ្នឹងម៉ាស់ magneto បងប្អូនចឹងយើងធ្វើការតឡើងវិញណាបងប្អូនតឲ្យវាស្អាតទៅវិញទៅ ហើយជាមួយយើងធ្វើតេស្តមើលថាវាមានភ្លើងអត់នេះខ្ញុំឆែកមើលអស់ហើយបងប្អូនវាដាច់តែខ្សែម៉ាស់មួយទេអើឥឡូវយើងតហើយនេះភ្លើងមកវិញបងប្អូនប៉ាត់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 មកហើយយើងធ្វើការបញ្ឆេះមើលអាឃើញថាពីរជើងមកឆេះម៉ូតូនេះបាទ បាទឥឡូវឃើញថាវាឆេះឡើងវិញបងប្អូនអញ្ចឹងបញ្ហារបស់វាមានច្រើនទេគឺដាច់ខ្សែភ្លើងដោយសារតែសត្វកដោវាខំផ្ដាច់ហ្នឹងហើយនេះនៅប៉ុណ្ណេះហើយបងប្អូនហ្នឹងហើយបងប្អូនវីដេអូយើងក៏មានតែប៉ុណ្្នឹងដែរជួបគ្នាវីដេអូក្រោយទៀតហ្នឹងហើយអរគុណច្រើនតែកុំភ្លេចជួយ follow page ម្នាក់មួយផងបងប្អូនយើងចុច follow កន្លែងនេះមកចុចប៉ក់ចឹងមកបងប្អូននេះ។